ខ្ញុំគិតបើដើម្បីបន្លាយ អាយ៉ាអាយ៉ាបោះ shadow ចូលអូអូលោឈាមលោឈាមលោឈាមអានេះមានបញ្ហាជាមួយនឹងការកោតែតែមានការ counter ជាមួយនឹងការប្រើ skill ទី1បោះជាមួយនឹង shadow មកពីខាងក្រៅតែមានបញ្ហាដែរតែជាមួយនឹងការបោះវាយយកតាមទៅលើ Lin ដាច់ Lin មកហើយ បាទហើយអានេះមានបញ្ហាជាមួយនឹងការដាក់ជាមួយនឹង Felix តែមានការរះយកតាមដល់ពី VK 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 ចុចមានអាឆាមួយពី Super Red អានេះមានបញ្ហាចុចមួយមានអាឆាពី Let's Gear មួយតែតែឡងតែបាងជាមួយបាងគាត់ shot down ទៅលើ VK ក៏ដូចជា I Lemon ពី Shadow ម្ដងហើយកន្លែងនេះជាមួយនឹងការចូលចាប់យកតាមដល់ជាមួយនឹងការ Ultimate យកតាមដល់ពី IK Final Slash ចា Final Slash បាទវិញជាមួយនឹងការវាយយកតាមដងអានេះមានបញ្ហាដែរទេកដិនសាក៏មានការចូលទៅជាមួយនឹងការចាប់បោកលេបចូលកាពះមួយបើកដៅអុកមួយកន្លែងនេះអានេះមានបញ្ហាដែរទេជាមួយនឹងការជន់មកតង់ទៀតគេដានសាអានេះដាច់ជាមួយនឹងពេលក៏ជាមានការដាច់ជាមួយនឹងប៉េប៉េបន្ថែមទៀតប៉ុន្តែវត្តមានរបស់បាងអឺបាឡាចូលទីមបាយបានទៅជាមួយនឹងការចូលមកប្រជាមួយនឹងសាបន្ថែមទៀតប៉ុន្តែប៉េរ៉ូបានបាត់បង់បាត់ហើយជាមួយនឹងកន្លងហ្គេមនេះជាមួយនឹង Super Red ក៏មកទៀតក៏ដូចជាមានការណុកយកតាមដងទាប់មកជើងអានេះមានបញ្ហាដែរទេទៅលើ Aiki ឡា Aiki អត់មានជាមួយនឹង RT ទេដកថយបានឬក៏បានជាមួយនឹង Final Slash ចាប់ពួនដល់ពី Felix ឡងខ្លាំងមែនទែនជាមួយនឹងការការរំគ្លៀដែរជាមួយនឹងប៉េប៉េប៉ុន្តែអនុវត្តមានមកសាមានដល់ដល់ថយដែរទេជាមួយនឹងការបោះ Shadow មកពីខាងក្រោយទៅវិញប៉ុន្តែពីជាមួយនឹង Physical Damage ចូលទៅឲ្យពីប៉េប៉េលុកទៅលើនេះណាជន់មកជើងទៅជាមួយនឹង Shadow អានេះមានបញ្ហាដែរទៅជាមួយនឹងការបាក់ក្តៅអុកមួយប៉ុន្តែពិសាក៏ដូចមានការលេបចូលកាពះយកតាមដងប៉ុន្តែមានការ review សិនមកទៅលើបាងងឹតជាមួយនឹងការចាប់កោរំគ្លៀចូលឲ្យកាច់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 សម្រាប់ចុងក្រោយជាមួយនឹងប៉េពីប៉េប៉េលុកទៅលើនេះណាជន់មកជើងទៅជាមួយនឹង Shadow អានេះមានបញ្ហាដែរទៅជាមួយនឹងការបាក់ក្តៅអុកមួយប៉ុន្តែពិសាក៏ដូចមានការលេបចូលកាពះយកតាមដងប៉ុន្តែមានការ review សិនមកទៅលើបាងងឹតជាមួយនឹងការចាប់កោរំគ្លៀចូលឲ្យកាច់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 សម្រាប់ចុងក្រោយជាមួយនឹងប៉េប៉េក៏ដូចជាមានការបដាច់ពី Aiki ប៉ុន្តែដែលស្គាល់តែមានជាមួយនឹង Sky Piercer បាទជាមួយនឹង Sorry លេងលេងមុនប៉ុន្តែបើ អូ combo flick ពី Shadow មុននឹងទាត់ខ្ញុំឯងពេលនេះជាមួយនឹងការចាប់យកលេបចូលកាពះស្រឡាញ់អូស្ទ័រលេបបាក់កភ្លាមភ្លាមយកតាមដងពីប៉េប៉េ លឿនតែម្ដងមកសម្រាប់ ជាមួយនឹងការលេបយកតែម្ដងទៅលើ Felix មុនគេអាចនឹងមានការដាច់យកតែតែប្រទេសជាមួយនឹងការ retrieve យូសិនមកពីបានងងឹតក៏ដូចមានការជន់អាទីយកតាមដងចុចជាមួយនឹង ទៅក្រោន អាចនឹងមានបញ្ហាជាមួយនឹងប៉េប៉េមានការ shut down យកតាមដងបណ្ដៃយកមកជាមួយនឹង Shadow ក៏ ដូចគ្នានិយាយទៅបើយើងដឹងស្រាប់អីបាទសម្រាប់ជាមួយនឹង Hayabusa តាមសម្អល់ដល់លីង អូទៅហើយជាមួយនឹង Shadow លេបប៉េប៉េមុនគេយកតាមដងអត់នឹងជាងជាមួយនឹងកដានសាក៏ជន់ជាមួយនឹងអាទីដើម្បី cover គ្នាគាត់ក៏ដូចជាមានការចុចកោរូបភ្លាយកតាមដងពីលិនបណ្ដាមានបញ្ហាដែរទៅជាមួយនឹងការដាច់ជាមួយនឹង Immortality ស៊ីជាមួយនឹងប៉េប៉េបាត់បង់ជាមួយនឹង2រ៉ូ3រ៉ូអានេះមានបញ្ហាដែរទៅជាមួយនឹង IK 4 hero បារហើយពី Pro Esport Triple Kill ពី IK អាចទៅជាប់ឬក៏មិនជាប់ជាមួយនឹង Minion សល់តែធំមួយក៏ដូចជាមានការបោះជាមួយនឹង Shadow កោរូបភ្លាយកតាមដងជាមួយនឹង Super Red Wipe out ក៏ដូចជាជ័យជំនះហ្គេមទី1បានទៅលើកន្ល